គូពិសេសទី4ទឹកទី5ដែលជាទឹកដាច់ព្រាត់បើលើទស្សនាទឹកចុងក្រោយរវាងលំបញ្ញាជាមួយនឹងអែមសុធីបាទមកទឹកទៅមកទឹកមកកីឡាករទាំងពីរនេះពិតជាស្វិតស្វាញទួលបាត់ទៅហើយបាទទួលទាំងពីរយ៉ាងមិនចេះឡោចឡោឲ្យជង្គង់មួយជង្គង់បន្តទៀតកាយចូលកាយឡើងមួយជង្គង់ពីរជង្គង់ទៀតអត់អីរយៈជើងក្រោមគាត់មួយពីរទៀតឲ្យជង្គង់បន្តមួយដៃពីរដៃមកឃើញថាវាយមើលទៅដូចមិនតំណប្រហែលតែត្រូវឈឺមកញ៉ាក់ដាញ៉ាក់ឡាកោជាថ្មីគាត់ជើងក្រោមមួយមួយទៀតមួយដៃឲ្យជង្គង់បន្តញ៉ាក់ដាញ៉ាក់ឡាកោដើរចូលសម្រាប់បង្គោលខៀវដៃពីដៃផុតបន្តទៀតអត់អីអាយយកឡុងបញ្ញាវាយចូលគួរឲ្យកត់សម្គាល់អាយយកអត់អីទេអែមសុធីនៅសម្រុកមួយដៃពីរដៃបន្តទៀតគាត់ជើងក្រោមទាត់មួយជើងពីរជើងចាប់ជង្គង់ជាប់ឲ្យជង្គង់ទៅវិញអាញាកណ្ដាញែកច្លោច្លោច្លោទៀតបន្តិចអត់អីរក្សាចំហបានដដែលឲ្យជង្គង់បន្តបាទពិបាកបន្តិចហើយសម្រាប់ចៅក្រមឡាកោទាំងពីរនេះប្រហាក់ប្រហែលគ្នាយ៉ាងម៉េចដែរលោកបញ្ញាអែមសុធីដើរចូលរុញយ៉ាងម៉េចដែរយ៉ាងម៉េចដែរបញ្ញាឈឺទៅជីអីម៉េចមិនថ្មីមួយដៃចំទៅមុខល្អមែនទេដាល់មួយដៃទៀតចំគុំជាទី5ចំទឹកទី5បន្តិចទេលោកនាងបានជ្រាបលទ្ធផលលោកបញ្ញាឬអែមសុធីជាអ្នកទទួលបានជ័យជំនះបាទពិតជាជក់ចិត្តមែនទេអរគុណដៃថៃអ៊ីតាលីម៉ាវីគ្រឹះនៃអនាគតដ៏រឹងមាំបាទសូមជម្រាបជូនថាសម្រាប់ថ្ងៃទី5ខែ4 2015នឹងមានការប្រកួតលក្ខណៈអន្តរជាតិកម្ពុជាថៃ2ប្រកួតនៅកឡាកោកម្ពុជាមានអែមរីថូនិងកឡាកោបារឺសភ័ណ្ឌបាទតើជិះលោកនាងមកជ្រាបហើយតើគូនេះអ្នកណាជាអ្នកទទួលបានជ័យជំនះលោកបញ្ញាឬក៏អែមសុធីសំភារប្រិមិត្តអ្នកគាំទ្ររបស់ខ្លួនបង្គោលខៀវអែមសុធីឈ្នះបង្គោលក្រហមដោយពិនទុ